បស់ជាបរតក្នុងដំណើរការនយោបាយមានតែចូលឈ្មោះគេបោះឆ្នោតនិងចូលរួមចូលឈ្មោះក្នុងការប្រកួតប្រជែងមួយរយៈពេលចុងក្រោយនេះកម្ពុជាទាំងអស់គ្នាឲ្យយល់ចាអាការដែលគេនិយាយគឺនិយាយហើយក៏ប៉ុន្តែវាមានបន្ទាត់វាមានលីមីតរបស់គេរឿងទាំងអស់នេះគេគោរពគ្នាទៅវិញទៅមករវាងប្រទេសមួយប្រទេសមួយគេស្គាល់ពីការគ្រប់គ្រងការរស់នៅអញ្ចឹងគេគាត់ប្រាំផ្ញើអញ្ចឹងពួកកម្ពុជាជាប្រទេសមួយឯករាជ្យមានរដ្ឋបាលអស់រយៈកាលប្រមាណឆ្នាំមកហើយមានស្ថាប័នកជបដែលមានកាតព្វកិច្ចរៀបចំការបោះឆ្នោត5ឆ្នាំម្ដងអញ្ចឹងគេគ្រាន់មកគេគ្រាន់តែរំលឹកធ្វើយ៉ាងណាការរៀបចំឲ្យមានបែបម៉េចប្រជាធិបតេយ្យឲ្យរលូនកុំឲ្យមានបញ្ហាប៉ុន្តែឥឡូវអមរយើងរៀបចំបែបម៉េចក៏ដោយជាមួយអាគណៈបកណាដែលវារស់រៀនមានជីវិតពីសំរងស៊ីមកណាចង់ណែបោះបែបណាបើខាងសំរងស៊ីឈ្នះអានឹងបានសំរងស៊ីបិទមាត់បើថាចាញ់នៅតែមានរឿងរ៉ាវចឹងនៅតែមានចេះចោះចេះចោះយ៉ាងណាមិញទាំងអស់គ្នាត្រឡប់មកកើវាគឹមសក់ក៏ដោយសេងស៊ីដោយ2013បោះឆ្នោតកោចោបប្រកាសមក55ក៏អីខាងសង្គមជាតិ69អញ្ចឹងបាទ69ក៏អីមានអំណាចរៀបចំរដ្ឋបាលណានៅពេលដែលរៀបចំរដ្ឋបាលខ្លួនយើងប្រឆាំងយើងកើតទុកមិនសុខចិត្តតមមរៀបចំរដ្ឋបាលហ្នឹងខ្លួនយើងកើតទុកមិនសុខចិត្តទេយើងនាំនេះទៅបាតកម្មក្នុងការធ្វើបាតកម្មយើងទៀមទាស្អីការធ្វើបាតកម្មស្អីទៅណែទៀមទាមួយណែទៀមទាឲ្យគេចោះចេញមើលទាំងអស់គ្នាពិចារណាមើលបើទៀមគេទាគេទៀមទាឲ្យគេចោះចេញហ្នឹងណែឯងមិនបាច់ទៅបោះឆ្នោតទេចំណាយលុយអត់ប្រយោជន៍ធ្វើបាតកម្មទៀមទាអាមុនបោះឆ្នោតទៅទៀមទាវាខុសពីគោលដៅខុសពីផ្លូវច្បាប់ហ៎ការដែលក្រោយមកយើងចោលគេហ៎អ្នកឯងឆ្នះដសាអ្នកឯងលួចឆ្នះឆ្នោតអូខេការដែលអ្នកឯងចោះឈ្មោះទៅបោះឆ្នោតប៉ណ្ណងប្រជែងបានអ្នកឯងទុកចិត្តគោចោបក្នុងប្រមាណភាគរយការដែលទៅបោះឆ្នោតមិនមែនមានគណៈបកអ្នកឯងនេះគណៈបកផ្សេងផ្សេងក៏គេទៅបោះឆ្នោតដូចអ្នកឯងដែរមិនក៏គឺមិនលឺគេស្រែកលឺតែអ្នកឯងមួយក៏ប៉ុន្តែអូខេឥឡូវអ្នកឯងចោលខ្ញុំលួចស្លឹកឆ្នោតវាជានៅតែស្លឹកឆ្នោតទៅនៅក្នុងបាវនៅក្នុងក្រុងបិទមាត់ចិត្តទេណាឡើយអ្នកឯងចង់ទៅឆែករាប់ដងទៀតទេចំណុចមណ្ឌលណាខ្លះខេត្តណាខ្លះដែលមានការបារម្ភអូខេទៅឆែកនៅកចេះនៅបាត់ដំបងនៅសៀមរាបអីហោហែមកណាផលិតផលដែរខុសបន្តិចទួយអាធម្មតាណាហ្នឹងយើងដឹងថាវាមិនមែនខុសរហូតដល់4 10 20ខោអីហ្នឹងទេអញ្ចឹងអាមកសង្គ្រោះជាតិទៅឆែកដល់ឃើញណាអាកំហុសហ្នឹងវាបាន2កអីមកវាបាន59ឯនោះ69វានោះ67មិនហេងការណោះតំណាងរាជមាន24ណាមានណោះនេះមាន124ណាអញ្ចឹងបានតែ62ក៏អីរៀបចំរដ្ឋបាលបានណា63 50បូក1 53វា126ក៏មើលនឹងអត់ផ្លូវទេអញទៀមទាញចេះចុះមើលហើយអំណាចបានគេរៀបចំរដ្ឋបាលហើយអូខេក៏លុកកឆាធ្វើបាតកម្មឯនេះណោះហោហើយមករំខានទៅខាងគណៈបព្វជិជននឹងគិតថាហ៎ម៉ែដូចគ្នាទេមកចូលមកនាំឯទៅកាមមកនេះឯងជាអៀងស្ដាប់ខ្ញុំឯងជាអៀងហើយជាមេកំៃនិយាយទេលហ្វូនចរចារឿងអស់ហ្នឹងហើយរហូតវាយក្បិនចូលទៅបកកើតបព្វធរសន្និហេតុអីបានជាសំរងស៊ីប្រើពាក្យចូលទៅដើម្បីបង្កើតបព្វធរសន្និក្នុងពេលហ្នឹងលោកសំរងស៊ីមិនមែនជាតំណាងរាស្ត្រទេណាលោកសំរងស៊ីមានមុខងារជាប្រធានគណៈបកគុតអត់មានតំណាងរាសអត់មានរាសណាបោះឆ្នោតឲ្យសំរងស៊ីជាតំណាងរបស់គេទេអញ្ចឹងជាយុទ្ធសាស្ត្រនយោបាយរបស់សំរងស៊ីទៅចូលទៅធ្វើការជាមួយរដ្ឋាភិបាលវាយក្បិនចូលសភាបង្ការរដ្ឋាភិបាលហើយបែងចែកអំណាចគ្នាយកប្រជាប្រិយមួយណាខុសសំរៀបចំកោចបអាការដែលរៀបចំកោចបដើម្បីឲ្យលោកសំរងស៊ីបានខ្លាយទៅជាតំណាងរាសដោយដកតំណាងរាស្ត្រគួយបុនរឿនពីកំពង់ចាមមកធ្វើមន្ត្រីក្នុងកោចបជាមួយរងជនមិនមែនតំណាងរាស្ត្រនឹងកាលនោះណាអូខេ
អញ្ចឹងគួយបនរឿងនឹងចេញមកធ្វើមន្ត្រីនៅក្នុងកោចបអាកោអីតំណាងរាជលោកសំរាជីទាំងគួយប៉កមានអាបោះឆ្នោតឲ្យគេបោះឆ្នោតឲ្យគួយបនរឿងទៅហីនេះហើយមនុស្សយើងអត់ដឹងអ្នកមន្ត្រីដែលនៅអត់ទេអាយអត់ដំនៅក្នុងប៉ះនឹងក៏មិនយល់ដល់ជ្រៅនឹងប្រជាពលរដ្ឋយើងមាំងអត់មានយល់អានឹងសោះល្បិចយុទ្ធសាស្ត្រនយោបាយនោះវាជាការរីកចម្រើនរបស់សមស៊ីបានខ្លាយទៅជាតំណាងរាស្ត្រមួយហើយហើយមានមុខនេតិមួយជាប្រធានគណៈបកអន្តរជាតិអោបយកតែឯងនេះដល់យល់នឹងហោសប្តាហ៍នេះជាប្រធានគណៈបកសង្គ្រោះជាតិស្ដីទីអង្ការអង្ការឡៃណែអង្ការគណៈបកសង្គ្រោះជាតិរត់ចោលស្រុកមកហោហែមុនណាលោកសំរងស៊ីជាជនស៊ីវិលមួយដើរតាមចាំខ្នល់ទេអំពីចុះឡើងបានអង្គរធីរីគាជាមួយជាកំលីណាពំវែចុះពំវែឡើងចាក់ចុះចាក់ឡើងជាមួយហោវ៉ាន់អីនេះនាំគ្នាយកលោកសំរងស៊ីមកឲ្យធ្វើជាប្រធានគណៈបកសង្គ្រោះជាតិស្ដីទីដែលបានប្រជុំគ្នាដល់ធំមួយនៅថ្ងៃ2ខែធ្នូនៅរដ្ឋជួយចាទីក្រុងអាត្លង់តាក្នុងពេលដែលប្រជុំរៀបចំអាហ្នឹងអត់មានគូភាគីឬក៏កូតាពីខាងកឹមសុខាចូលរួមនេះគេអត់ទាំងដឹងផងឃើញនេះចេះធ្វើតែគ្នាឯងទៅអាអស់នេះហើយដែលជាទំនាស់បើចាប់បែកប្រសំហ្នឹងមកចាប់កើតរឿងប៉ុណ្ណឹងមកហើយបើមិនជឿទេសួរខាងលោកហ៊ីងសុកសានឬក៏ប៉ាងងួនទៀងជាមន្ត្រីនៅក្នុងអារិញវិទ្យុ VOD ដឹងរឿងអស់ហ្នឹងនិយាយអំពញរឹកគេដឹងរឿងអស់ហ្នឹងដោះទៅយេហើយខ្ញុំអត់មានមុខដំណែងក្នុងអស់ហ្នឹងខ្ញុំតាមដានរឿងទាំងអស់គ្នាជាមួយជេមសុកហ្នឹងតាមដានរឿងហ្នឹងបកអរមជ្ឈបាយដោះស្រាយរស់ជាមួយគ្នាគេមិនដែរយកជាស្ដាប់ទៅយើងអស់អីនិយាយដេកផ្ទះហ្មងលេង Facebook ចូលទៅឃើញមិនថាអញ្ចឹងអាចមានគូញីឯងអញ្ចឹងទៅបងហើយនេះសិនកណ្ដាលវែងទៀតអង្គការតកោតពីអង្គការសង្គមស៊ីវិលនៅប្រទេសអូស្ត្រាលីជាបន្តបន្ទាប់ជួយវិញការបិទសារព័ត៌មាន VOD ការកាត់ទោសមេដឹកនាំគណបកប្រជាងលោកកឹមសុខាឲ្យជាប់ឃុំជិត30ឆ្នាំការរៀបរៀងមិនឲ្យគណបកភ្លឹងទៀតចូលរួមការបោះឆ្នោតរួមទាំងការចាប់ខ្លួន VOD គឺជាសារព័ត៌មានយើងមើលរបៀបធ្វើការងារចំណេះចេះដឹងរបស់ក្រសួងសារព័ត៌មានមិនក្រសួងទេអរិញសារព័ត៌មានមួយមួយដូចថាបាក់ខ្លួនបានមុខតំណែងជាអ្នកសារព័ត៌មានគូថាអូដូចអំណាចនោះធំសម្បើមណាដែលគេបើកសិទ្ធិឲ្យអ្នកឯងសារព័ត៌មានវាថាថាមានអំណាចហើយអ្នកឯងអាចមានសិទ្ធិលើកទូរស័ព្ទឡើងខលសួរអ្នកនាំពាក្យគណៈរបស់គណៈបាក់របស់មន្ត្រីណាមួយអ្នកឯងមានតែយើងត្រូវគិតអាម៉ោងណាដែលយើងត្រូវខលម៉ោងណាដែលយើងមិនត្រូវខលមួយពីររឿងហ្នឹងយើងគួរខលឬយើងមិនគួរខលអត់មានអវិជ្ជាអស់ហ្នឹងក្នុងខ្លួនទេតាមតែចិត្តយើងចង់ដោយយើងនឹកឃើញអំណាចរបស់យើងវត្ថុហ្នឹងដូចអា VOD រលីហ្នឹងគឺរឿងអាលើកទូរស័ព្ទខលហ្នឹងទៅខលពីទឹកប្រាក់ 100,000 ដុល្លារហេតុអីបានជាឲ្យក្នុងគំនិតនោះណាឈឺចាប់រឿងអីទៅឲ្យណែលោកហ៊ុនម៉ាណែតនោះដោះស្រាយរឿងនឹងប្រគល់លុយនឹងទៅឲ្យអាដែនជើគីវិញចុះអស់លោកផ្សេងផ្សេងទៀតដែលមានអំណាចបន្ទាប់ពីលោកហ៊ុនសែននោះមិនធ្វើទៅឃើញនេះអានឹងយើងលោកដៃកកោក្នុងរឿងគេបើសិនជារឿងនេះវាមានការតិចប្រគល់អានឹងបានយើងចាប់យកមកនិយាយអញ្ចឹងបើតាក់ទងក្នុងពេលវេលានឹងកិច្ចការមិនមែនកិច្ចការរបស់យើងយើងគាត់ជាអ្នកផ្សព្វផ្សាយទៅចាំមើលឲ្យរឿងបើផ្ទុះមកសិនមនុស្សទី1មកលោកញោមដែរហ៊ុនសែនមនុស្សទី2ណាមនុស្សទី3ណាអ្នកណាជាអ្នកកើតទុកមិនសុខចិត្តក្នុងរឿងហ្នឹងអោចេញអាហ្នឹងមកបានយើងអ្នកកសែតនេះចូលទៅប៉ុន្តែអត់ទេយើងនឹងអស់ចាសម្បើមកអស់ចារលីខ្សល់ហើយអោមិនអាចទៅធ្វើស្អីឡើយអង្គខ្លាយទៅបាយឬអាហ្នឹងអញ្ចឹងអ្នកឯងស្រែកងប់ចប់ខ្ញុំមិននឹងបញ្យលអ្នកឯងមិនទេយើងធ្វើវាមិនត្រូវខ្លួនអ្នកនយោប
បាយនិងមន្ត្រីអង្គការសង្គមស៊ីវិលដែលមិនប្អាយទៅលើច្បាប់បញ្ហាទាំងនេះនោះមិនអ្នកក្រុមមើលមានការប្រកាសរំថាសហភាពអឺរ៉ុបនិងដកប្រព័ន្ធអនុគ្រោះពន្ធបន្ថែមទៀតបន្ទាប់ពីដកលើទី1ចំនួន 20% ដែលសាធារណរដ្ឋកម្ពុជាមិនអនុវត្តតាមគោលការណ៍ជាប្រជាធិបតេយ្យនិងសិទ្ធិមនុស្សការដកប្រព័ន្ធអនុគ្រោះពន្ធនេះក្រៅពីខាតបង់សេដ្ឋកិច្ចតែផ្ទាល់ក៏ខូចឈ្មោះលើឆាកអន្តរជាតិដែលធ្វើឲ្យអ្នកវិនិយោគមួយចំនួនដកខ្លួនថយពីកម្ពុជាថែមទៀតផងខ្ញុំបាទជាចំណានវិសុទ្ធសិរីប្រធានាទីវ៉ាស៊ីនតោនបាទលោកអ្នកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិសុទ្ធសិរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកឥឡូវនេះយើងក៏លើកបំពេញស្ថានភាពរបស់គណៈបកភ្លើងទៀនវិញម្ដងគណៈកម្មាធិការនយោបាយរបស់គណៈបកភ្លើងទៀនសម្រាប់ថានឹងប្រមូលផ្ដុំសមាជិកគណៈបក 10,000 នាក់ដើម្បីតវ៉ាទាមទារឲ្យគណៈកម្មាធិការជ្រើសរើសការបោះឆ្នោតផ្ដល់សិទ្ធិឲ្យគណៈបកនេះបានចូលរួមប្រគល់បច្ច័យនៅក្នុងការបោះឆ្នោតនៅក្នុងខែកក្កដាខាងមុខអ្នកវិភាគនយោបាយគ្រប់គ្រងចំពោះមេឃគណៈបកដែលគេចូលរួម18បោះឆ្នោតរួចហើយមានលេខមានអត្តាបានខ្ញុំនិយាយថាអង្គវាខ្លាយបាយអ្នកឯងចំទឹកពូស្រែកឲ្យងាប់ប្រអាប់ភ្លឺអរថាវាធ្វើដើម្បីកំដរអាជីពឬកំដរគេឈ្មោះប៉វាដែលវាដឹកនាំពីនោះមកហើយប៉ុន្តែយើងជាអ្នកដើរតាមវិញចំណាយពេលមួយថ្ងៃទៅធ្វើបាតកម្មជាមួយមិនដឹងជួបប្រទេសស្អីខ្លះទេផ្នែកសុវត្ថិភាពប៉ុន្តែសួរថាទៅធ្វើមិនទៀតបើអារឿងនេះដូចនាងថាមិញគេមានមធ្យោបាយទប់ទល់រៀបចំរកហើយចង់និយាយថាសរុបអីអង្គវាខ្លាយទៅបាយនៅពេលម៉ោងដូស៊ីហើយអ្នកឯងទៅរើស្អីបាតកម្មស្អីមកដោះស្រាយទៅបានទីអត់ទេអេអូវើចប់តទៀតប្រមូលផ្ដុំតវ៉ារបស់គណៈបកភ្លើងទៀននិងជំរុញឲ្យលោកហ៊ុនសែនបញ្ឈប់ការធ្វើនយោបាយបែបកំសាដែលនាំឲ្យប្រជាពលរដ្ឋរងគ្រោះបាទសូមស្ដាប់សេចក្ដីរឿងអ្នកឯងថាកំសាខ្ញុំមកដល់ចង់ណែថាខ្ញុំអាភ្លឺអាឈួតអាកញ្ចាស់អាពុលទឹកមាត់អាបែកស្លុយភាសាណែថាយថាដល់រឿងធំគោលដៅរបស់ខ្ញុំចង់មកថាបុគ្គលមួយចង់បានអំណាចឥឡូវអំណាចបានហើយណែថាយថាដល់ពាក្យចាស់ពាក្យមួយគេនិយាយថាអាឆ្កែជាតប្រុសអាមនុស្សជាដើរស្រែកទៅហើយណែគិតមើលណែស្រែកប្រហែលឆ្នាំមកហើយអានណាក៏អ្នកឯងស្រែកយ៉ាងដែរមិនយុទ្ធធរមិនយុទ្ធធររំលោភអីហោហែមកមិនចេះស្រែកទៅអ្នកដឹកនាំមកដឹកនាំមកណែថាកំសាកញីឯងថាស្រែកចិត្តទៅអាកញ្ចេះចិនកញ្ចេះយួនណោះគេអញ្ជើញមកស្រែកឆាចុះមិនអញមានកញ្ចេះម្ចាស់លើខ្លួនអញតែឯងមានសិទ្ធិបអញរស់នៅទៅណាទៅនៅ CAC ហ្នឹងទៅមានកញ្ចេះណាតែវាថាសិទ្ធិបោះវាថាឯងថាទៅអានេះយើងត្រូវគិតអញ្ចឹងម្នាក់ម្នាក់អូខេការបស់លោកមេរិតអំពីរឿងនេះពីរដ្ឋធានីវ៉ាស៊ីនតោនគណៈកម្មាធិការនយោបាយគណបកភ្លើងទៀនអះអាងថាគណបកភ្លើងទៀនមិនមានល្បិចកលមិនចង់ចូលរួមប្រគល់បច្ចេកនយោបាយនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៃខេត្តកក្កដាខាងមុខដើម្បីឲ្យបរទេសដាក់សម្ពាធមកលើរដ្ឋាភិបាលនោះទេនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការនយោបាយរបស់គណបកភ្លើងទៀនកាលពីថ្ងៃទី28ខែឧសភាគណបកនេះបានសម្រេចថានឹងប្រមូលផ្តុំសមាជិកប្រមាណ 10,000 នាក់នៅឯទីលានប្រជាធិបតេយ្យដើម្បីតវ៉ាទាមទារឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកកបអាចចូលរួមប្រគល់បច្ច័យនៅក្នុងការបោះឆ្នោតអនុប្រធានគណបកភ្លើងទៀនលោករងឈុនប្រាប់វិសុយស្រីនៅថ្ងៃទី30ខែឧសភាថាគណៈបព្លឹងទៀននឹងដាក់លិខិតជូនដំណឹងទៅសាលារដ្ឋាភិបាលភ្នំពេញនិងក្រសួងអបតីនៅក្នុងសប្តាហ៍នេះអំពីការជួបជុំសមាជិកគណៈបព្លឹងទៀនប្រមាណ 10,000 នាក់នៅឯទីលានប្រជាធិបតេយ្យលោកបានថែមថាការសម្រេចបើខ្ញុំជាកោចបណាពីណារងឈុនទៅឯអ្នកឯងចង់បោះឆ្នោតឯអូខេរៀបចំខ្លួនរៀបចំអស់នេះអូខេមានសមាជិកឯណាការឃោសនារួចរាល់អស់ហើយឆ្នាំ2028ថ្ងៃនេះអ្នកឯងចាប់ឃោសនាប៉ុន្តែគេមិនថាយកសម្បត្តិកំណើតមកឲ្យបានត្រឹមត្រូវដូចតែលើកនេះអដែលទេបើអត់សម្បត្តិកំណើតគឺបើអត់អត់ទៀតចាំមើលថាម៉េចដាក់មកម៉ាត់អោយយើងទៅគណៈកម្មាធិការ
មណ្ដងគណៈបកភ្លើងទៀនចូលរួមប្រកបប្រជែងនយោបាយធ្វើឡើងដោយសារនិន្នាការនយោបាយជាជាងការខ្វះខាតឯកសាររបស់គណៈបកភ្លើងទៀនប្រុសបាយតាមលិខិតបញ្ជារបស់ក្រសួងមហាផ្ទៃចេញកាលពីថ្ងៃទី5ខែឧសភាលិខិតនោះបានបញ្ជាក់យ៉ាងច្បាស់ថាគណៈបកភ្លើងទៀនពិតជាបានចុះបញ្ជីគណៈបកនយោបាយនៅក្រសួងមហាផ្ទៃពិតប្រាកដអត់មែនបើសិនជាយល់ថោះហ្នឹងនេះយល់ហ្នឹងទេក្រសួងមហាផ្ទៃគេចេញលិខិតមួយបញ្ជាក់ថាគណៈបកភ្លើងទៀនបានចុះបញ្ជីក្នុងក្រសួងមហាផ្ទៃបញ្ជាក់គណៈបកភ្លើងទៀនមិនមានក៏ប៉ុន្តែប្រធានរបស់វាមិនមែនទេវណ្ណអនុប្រធានរបស់វាមិនមែនរងឈុនមិនមែនសុនឆៃទេអញ្ចឹងក៏ចបគេទៀមទីអាសបុតកំណើតអ្នកដែលផ្ដួយផ្ដើមបកកណបៈហ្នឹងតើកណបៈហ្នឹងអ្នកណាជាអ្នកម្ចាស់ជាថៅកែពីហើយអញ្ចឹងហើយបើកាលណាគេសួរអាហ្នឹងខ្លួនទៅធ្វើមកមកមកខាងក្រសួងមហាផ្ទៃបញ្ជាក់មកក្រសួងអានេះណែអាគណបៈហ្នឹងមានតម្កល់ទុកនៅក្រសួងមហាផ្ទៃគណបៈសង្គ្រោះជាតិបានក្រសួងមហាផ្ទៃបានអនុញ្ញាតឲ្យគណបៈអានេះណែភ្លើងទៀនមានដំណើរការមានអីហ៎មានអីហ៎មាន license ណាមានស្អីចឹងទៅដូចគេដូចឯងចឹងណោះដែលមានប្រធានឈ្មោះនេះអនុប្រធានឈ្មោះនេះអនុប្រធានទី1ទី2ឧទាហរណ៍ចុះតែឃើញឈ្មោះសំរងស៊ីហើយតែឃើញឈ្មោះសំរងស៊ីវាចេត100បាត់អាលាយខ្លួនឯងអញ្ចឹងវាអត់ហ៊ាននិយាយពីរឿងសម្បត្តិកំណើតទេវានិយាយថាក្រសួងមហាផ្ទៃបានធ្វើលិខិតបញ្ជាក់មកហើយឥឡូវយើងនិយាយពីយើងមានដីគ្រប់គ្នាយើងមានដីគ្រប់គ្នាឬក៏យើងមានម៉ូតូឡានជិះគ្រប់គ្នាចាប់ផ្ដើមពីត្រឹមណាមកយើងមានដីពីឆ្នាំ80-81ក្រោយពីការរដ្ឋបាលមានមេភូមិមេឃុំមេភូមិមេឃុំមានសភៅឬខ្ញុំអញ្ចឹងណាមានសភៅឬខ្ញុំមកស្រឹងហែកចេញទៅពីថាបានដែរតែសេឲ្យពឹបយើងជាមេឃុំបានបញ្ជាក់ឃើញថាឈ្មោះម៉ាក់ហឺនភេទប្រុសអាយុប៉ុណ្ណេះប៉ុណ្ណេះរស់នៅត្រង់នេះកាន់កាប់លើដីនៅត្រង់នេះដែលមានទំហំប៉ុណ្ណេះខាងកើតជាប់ជាមួយអ្នកខាងនេះខាងលិចជាប់ជាមួយនេះខាងជើងជាប់នេះខាងបងខាងនេះអូខេចុះហត្ថលេខាចុះថ្ងៃខែហត្ថលេខាមកក្រោយមកគេដោះឲ្យចេញមកជាប្លង់តើការណាមានប្លង់ត្រូវបងពុនបើជាប្រវត្តិខ្លាចធ្វើប្លង់បងពុនយកអត់ធ្វើទេអាអ្នកឆ្លាតគេធ្វើប្លង់ពឹបប្លង់រឹងហើយគេចាប់បងពុនបានអាប្លង់ហើយមានអាលិខិតដែលគេបងប្រកាន់ដៃបងពុនទៀតមកឃើញដៃរបស់គេលក់ឲ្យហើយតនេះបាត់ការរឿងទាស់តែនេះរឿងវាត្រង់ហ្នឹងឯងរងថ្ងៃហ្នឹងម៉ូតូឡានពេលដែលឯងទិញម៉ូតូមកពីឥឡូវនេះម៉ូដែលថ្មីបានទេខាងអ្នកលក់ម៉ូតូគេរត់អត់ការឲ្យទាំងអស់ហ្មងណាប៉ិនពីមុនយើងទិញម៉ូតូមកគេឲ្យក្រដាស់មកទៅបានយើងយកกระดาษនឹងថាបញ្ជាក់យើងម្ចាស់យើងទៅក្រសួងសាធារណការសុំកាក្រីគេហៅកាក្រីបានសម្គាល់ម៉ូតូដូចជារបស់ណាឡានរបស់ណាយើងយកមកពេលគេឲ្យអាហ្នឹងមកយើងបងពុនហ្នឹងបានលិខិតពុនដាមួយមកទៀតហ្នឹងហើយស្អីរងឈុននេះចង់ទៅបោះឆ្នោតនេះស្អីយកឲ្យគណៈបកប្រគូជារបស់ណាគេអាគណៈបកភ្លើងទៀនបោះរងឈុនឯងហ៎បច្ចាច្បាស់សិនអួយបើកាលណាបដោយមិនគិតរឿងហ្នឹងទេឥឡូវបញ្ហាវាអាចនឹងកើតមានឡើងបើសិនជាបោះឆ្នោតទៅជាប់តំណែងរាជបាន20កៅអីឧទាហរណ៍ចោះលោកសំស៊ីរីរងមកជួបបាយដល់ប្រការណាមួយស្រាប់តែចូលមកដល់ទៀមទាយក23កៅទៀមទា20កៅអីនោះជារបស់គណៈបករបស់គាត់អ្នកណាដោះស្រាយអ្នកណាដោះស្រាយរឿងហ្នឹងបើគណៈបកនេះបានតម្កល់ទុកពីដើមទីតាំងពីឆ្នាំ93 94មកនោះជារបស់សមស៊ីមានឈ្មោះរងឈុនមានឈ្មោះអីណាអញ្ចឹងទាវណ្ណុលរងឈុនសុនឆៃនេះបានគណៈបកពីណាមករឿងរ៉ាវតិចក្នុងងប់វាអាចនឹងកាត់អំពើហង្សាអញ្ចឹងក៏ចូលបកគេថាដោះស្រាយហើយគណៈបកភ្លើងទៀនមានតម្កល់ទុកនៅក្នុងអាដែងណែមហាផ្ទៃការបោះឆ្នោតពី2022រួចហើយ
ប៉ុន្តែឡូវនេះរបស់ឆ្នោតអរិញតំណាងរាត្រូវទៅវែងញ៉ៃរកឲ្យច្បាស់ថាតើគណៈបកនឹងណែនាទៅជាម្ចាស់បើសិនជាលោកសំមស៊ីប្រគល់អានឹងទៅឲ្យអរិញនៃទាវណលជាប្រធានបច្ចុប្បន្ននេះសុំកដាស្នាមប្រគល់បានឲ្យយល់ព្រមគ្នាហើយចុះហត្ថលេខាដូចយើងលក់ដីលក់ស្លីលក់ម៉ូតូលក់ឡានអញ្ចឹងយើងមិនត្រូវមានកដាស់មួយលក់ចេញទិញចូលច្បាប់វាទៅអញ្ចឹងដើម្បីបំបត្តិនោះទំនាស់ណ៎ណាចង់រឿងតោះដល់រឿងទល់មករឿងទល់មករឿង10000រឿងយើងចង់ឲ្យតឡាការកាត់មួយថ្ងៃហ្នឹងស្ទាំង10000រឿងមកកាត់មិនអស់វាទៅប្រើពេលដល់ប្រើពេលយូរដល់សំណុំរឿងយើងយូរពេកអាតឡាការនេះមិនយេតឡាការទេលេអញប្តឹង3ឆ្នាំមកគ្មានអាណាសើឬបើអញដូចតែឯងទៅទិញអីវ៉ាន់ស្ទ័រអញ្ចឹងបើឯងទៅទិញក្រោយគេចង់គិតលុយមុនហ្មងអារបៀបហ្នឹងវាជាអតចរិតខ្មែរយើងហ្នឹងគឺអញ្ចឹងខ្លួនឯងទៅក្រោយគេទេប៉ុន្តែចង់ទៅគិតលុយមុនគេបើថាសំអាងខ្លួនឯងរវល់ខ្លួនឯងអីចេះចុះមកអញ្ចេះណាហើយចុះគេគេមិនរវល់ទេរវល់ឡើយណាអីយ៉ាហោអេណាផ្ញើមកទៀតថ្មីផងអូខេសុំទោសមិនតាមបានមើលទេចប់រឿងខ្ញុំសិនតទៀតមើលនាយករដ្ឋមន្ត្រីអង្គបែបហ្នឹងដើម្បីបញ្ចាញ់អ្នកលក្ខឯកសារហ្នឹងលោកនាយករដ្ឋមន្ត្រីផ្ដាល់ឲ្យគណៈបកលើកទៀតចូលរួមប្រគួតទៅហើយទេអាការបោះឆ្នោតប្រគួតហ្នឹងមែននាយករដ្ឋមន្ត្រីជាអ្នករៀបចំណាកោចោបោះអត់តែអញ្ចឹងណាបានអារឿងដីស្រីព្រំដែនឯងចលុះលាន់ហ្នឹងណែឯងអត់ដឹងថាកិច្ចការបោះអាណាបោះអាណាលោកនាយករដ្ឋមន្ត្រីមានអំណាចមែនក៏ប៉ុន្តែខ្លួនបានគាត់បានប្រគល់កិច្ចការទៅឲ្យមនុស្សអ្នកធ្វើហើយអញ្ចឹងអ្នកដែលគាត់គេគាត់ប្រគល់កិច្ចការឲ្យនោះគេធ្វើកិច្ចការតាមបញ្ជាមេក្រោយតាមក្បួនខ្នាតដែលគេរៀនសូត្រមកហើយណែឯងណាទៅឲ្យលោកហ៊ុនសែនឲ្យណែចូលបោះឆ្នោតបញ្ជាលើកោចោបោះអាកោចោបោះថាធ្វើរយោធ្វើម្នាក់ឯងមកមិនបាច់មានខ្ញុំបើឲ្យខ្ញុំតុកកៅអីការស្ថាប័នមួយប៉ុណ្ណានៃប្រព័ន្ធហ្នឹងហើយដល់ពេលធ្វើសម្រាប់ខ្លួនឯងធ្វើខ្លួនឯងរយោខ្ញុំមានដឹងពីរបៀបធ្វើការទាំងនេះអីទេអាតញ្ញាតញ្ញាអាទឿហ្នឹងទេតោះទេឥឡូវអញ្ចេះមិននិយាយច្រើននេះខ្ញុំយល់ស្របចុះធ្វើមិនបញ្ជាក់គណៈបកភ្លើងទៀននឹងអ្នកណាជាប្រធានបើសំរងស៊ីជាប្រធានអូខេសំរងស៊ីចូលមកមែនចូលមកបោះឆ្នោតមកក្នុងខ្លួនជាប្រធានគណៈបកភ្លើងទៀនហើយរងឈុនអនុប្រធានទី1ជាមួយអីណែសំរងស៊ីនោះបើទៅចូលអ៊ូទៅសមាធិទៅសមាធិជាមួយគ្នាទៅសុខចិត្តទេហៅសំងស៊ីមកពួកគណៈប៉ាហ្នឹងគណៈប៉ាបោះសំងស៊ីអីនេះណៃចង់និយាយមកតោះទេចូលរួមប្រកួតមានន័យថាគណៈប៉ាភ្លើងទៀនមិនមានរបិកកអីទេដោយសារតែគណៈប៉ាភ្លើងទៀនបានបាត់លេខខាត់ចូលបញ្ជីគណៈប៉ានយោបាយច្បាប់ដើមដែលចេញដោយក្រសួងមកផ្ទៃក្រោយពីរដ្ឋាភិបាលបတ်ការិយាល័យគណៈបកព្រឹងទៀនហើយនៅជាមួយគណៈបាសង្គ្រោះជាតិអាហ្នឹងជាករណីរបស់អ្នកឯងនេះមកតអធិបតីមិនអស់ទេស្មានជាគណៈបកព្រឹងមួយបន្តពីសមាជិកគាត់ខ្លួនសួរនាំពួកគាត់អស់ជាច្រើនម៉ោងពាក់ព័ន្ធនឹងករណីជាមួយគប់គិតជាមួយនឹងអាជ្ញាធរទទួលផ្ដល់កម្មសិទ្ធិដីធ្លីជន់ចំលើដីរបស់អ្នកភូមិប្រមេរីឯជនជាតិដើមភាគតិចចំនួន30នាក់បានជិះគោយន្តទៅក្រុមមើលប្រជាពលរដ្ឋដល់សរការដ្ឋាននគរបាលខេត្តព្រះវិហារដើម្បីត្រៀមខ្លួនតវ៉ាប្រសិនបើអាជ្ញាធរឃុំខ្លួនតំណាងរបស់ពួកគាត់បាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីស៊ូជីវីមានសេក្រារីការអំពីរឿងនេះដូចតទៅឈប់ខ្ញុំទៅមួយទៀតបន្តិចទៅហេម៉ោងកាន់តែច្រើនហើយមើល RFI ហាក់RFIO529C 29ABC កម្មវិធីនេះសម្រាប់ការពុទ្ធឆោត 218 1803វីតាមីន A និង
ាជាបន្តទៅនេះរួមមានលំងគជានទីភ្នំប្រចាំថ្ងៃរៀបចំជូនដោយអមធនបន្តមកគជានទីវិទ្យាអមជាប្រចាំថ្ងៃរៀបចំជូនដោយជាគូផាក្រោយមកគជានទីបទយោការរបស់សេនបារាំងនិងចុងក្រោយគជានទីភូមិសាស្ត្រនយោបាយរបស់សំស្រងស្វកាន់ខ្ញុំប្រចាំថ្ងៃរបស់ភ្ញៀវយើងនាថ្ងៃនេះគឺជាមេដឹកនាំនិងជាអ្នកនាំពាក្យអ្នកនាំពាក្យដែលបានរបស់ខ្លួននឹងចូលនៅលេខរៀងតំពូនឹងចុងក្រោយសម្រាប់ការបោះឆ្នោតនាពេលខាងមុខខ្ញុំតាមគោលជំហរគណៈបកសុពុកគុំសង្គមប្រជាធិបតេយ្យរបស់លោកមុំសំដងមានលេខទី1អូអាហ្នឹងខ្ញុំសាសប្រកាសឲ្យមិញហ្នឹងអូខេឥឡូវយើងត្រឡប់ទៅ VOA O5 series ឲ្យចាប់នោះឲ្យវែងតិចដល់ VOA ឲ្យចាប់មួយថ្ងៃហ្នឹងកុំឲ្យរវល់ VOA O5 series PMO5 30 PM Welcome to the Voice of America in Khmer. មកឆ្នោតនេះនេះតុកាខ្វាយកសាររបស់គណៈបកលឹងទៀនគឺជាឧបាយកលនិងជាគោលដៅរបស់គណៈបកប្រជាឡើយផ្ទាល់ដែលមិនចង់ចូលរួមការបោះឆ្នោតនិងថាការនេះជាចេតនាចង់យកបរទេសមកគៀបសង្កត់រដ្ឋាភិបាលកម្ពុជាដោយការពីរិទ្ធិនីភ្នំពេញខ្ញុំលះលៀបលៀប VOA លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington នៅពេលប្រទេសកម្ពុជាកំពុងឈពទៅរកការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រសម្រាប់នីតិកាលទី7នៅខែកក្កដាខាងមុខនេះមានដឹកនាំនយោបាយចំទាស់សំខាន់មួយរូបគឺលោកសំរេងស៊ីបានចាប់ផ្ដើមមកពេញទស្សនកិច្ចនៅប្រទេសប្រជាធិបតេយ្យធំធំក្នុងតំបន់អាស៊ីអាគ្នេយ៍ដូចជាឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីជាដើមគេមិនទាន់ដឹងច្បាស់ថាដំណើរទស្សនកិច្ចរបស់លោកសំរេងស៊ីទៅកាន់ប្រទេសទាំងនោះមានជាប់ពាក់ព័ន្ធគម្រោងវិលត្រឡប់របស់លោកមកកាន់ប្រទេសកម្ពុជាវិញឬមួយក៏យ៉ាងណានោះទេលោកហុលរស្មីរៀបការលម្អិតឲ្យ VOA ពីរាជធានីភ្នំពេញដោយតទៅមេដឹកនាំនយោបាយជំទាស់លោកសំរងស៊ីដែលបានចាក់ចេញពីប្រទេសកម្ពុជាកាលពីឆ្នាំ2015គឺពីឆ្នាំមុនការរំលាយគណៈបក្សសង្គ្រោះជាតិបានចាប់ផ្ដើមដំណើរទស្សនកិច្ចរបស់លោកក្នុងតំបន់អាស៊ីអាគ្នេយ៍ដើម្បីជួបអ្នកគាំទ្រគណៈប្រទេសកម្ពុជាកំពុងឈពោះទៅរកការរៀបចំការបោះឆ្នោតជាតិឆ្នាំ2023នៅថ្ងៃអង្គារនេះលោកសំរងស៊ីបានទៅដល់ប្រទេសម៉ាឡេស៊ីដោយមានការទទួលស្វាគមន៍ពីប្រជាពលរដ្ឋខ្មែរអ៊ីស្លាមមួយចំនួននៅទីនោះមុនពេលអស់ទទួលវិជាពលរដ្ឋអ៊ីស្លាមប្រមាណអ្នកហ្នឹងទេឯងថារដ្ឋធម្មបាលបើរដ្ឋបាលទទួលស្វាគមន៍អាហ្នឹងបាទអស្ចារ្យវិជាពលរដ្ឋ4 10អ្នកធម្មតាទៅអ្នកឯងរៀបចំដល់ខ្លួនឯងថាបានទេយកមុខយកមាត់បោកគេតោះទេទីនេះលោកបានធ្វើដំណើរទៅកាន់ប្រទេសឥណ្ឌូនេស៊ីដែលជាប្រទេសប្រជាធិបតេយ្យធំមួយក្នុងតំបន់អាស៊ីអាគ្នេយ៍គេមិនទាន់ដឹងច្បាស់ថាដំណើររបស់លោកសំរងស៊ីទៅកាន់ប្រទេសម៉ាឡេស៊ីនោះមានជាប់ពាក់ព័ន្ធនឹងគម្រោងវិលត្រឡប់របស់លោកមកប្រទេសកម្ពុជាក្នុងឆ្នាំ2023នេះទេព្រោះការពិពេលថ្មីថ្មីនេះលោកបានប្រាប់វិទ្យុអាស៊ីសេរីថាលោកនឹងធ្វើដំណើរមកកម្ពុជាដើម្បីរៀងខ្ទប់ផែនការផ្ទៃអំណាចរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនទៅកូនប្រុសរបស់លោកនៅពេលកំពុងបំពេញទស្សនកិច្ចនៅប្រទេសឥណ្ឌូនេស៊ីលោកសំរងស៊ីបានផ្ដល់ការអត្ថាធិប្បាយតាមទំព័រ Facebook របស់លោកថាអ្នកប្រជាធិបតេយ្យនៅប្រទេសឥណ្ឌូនេស៊ីឲ្យតម្លៃគោរពនិងផ្ដល់កិត្តិយសដល់ថ្នាក់ដឹកនាំគណបក្សប្រជាជាតិដែលគេចាត់ទុកថាជាតំណាងប្រជារាស្ត្រខ្មែរពិតប្រាកដក្នុងការតស៊ូដើម្បីទាមទារសេរីភាពនិងយុត្តិធម៌លោកបានថែមថាមានតែលោកហ៊ុនសែនទេដែលនិយាយថាគណៈដឹកនាំគណៈបក្សប្រជាជាតិជាឧទានឬជាតន្តិតអំឡុងពេលនៃការធ្វើដំណើររបស់លោកក្នុងតំបន់អាស៊ីអាគ្នេយ៍លោកសំរងស៊ីបានថ្លែងក្នុងបទសម្ភាសន៍ជាមួយវិទ្យុអាស៊ីសេរីថាស្ថានភាពនយោបាយនៅកម្ពុជានឹងមានការប្រែប្រួលនៅពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងត្រៀមផ្ទេរអំណាចទៅកូនលោកសំរងស៊ីថាផែនការផ្ទេរអំណាចនេះនឹងមិនអាចទៅរួចទេពីព្រោះលោកយល់ថាការបោះឆ្នោតនៅខែកក្កដាខាងមុខគឺជាការបោះឆ្នោតមិនតាមឆន្ទៈប្រជាពលរដ្ឋដែលនឹងធ្វើឲ្យកូនច្បងលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតខ្វះភាពស្របច្បាប់ហើយនឹងត្រូវទទួលការថ្កោលទោសពីមជ្ឈដ្ឋានអន្តរជាតិក្នុងខ្ញុំតំណងតិចទៅ
រឿងដែលគេប្រើពាក្យផ្ទេរអំណាចផ្ទេរអំណាច